បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតហើយថ្ងៃនេះដែរខ្ញុំបាននឹងមកបង្រៀនបងប្អូនទាំងអស់គ្នាអំពីរបៀបយកវីដេអូទៅដាក់បញ្ចូលនៅក្នុងរូប background ដែលខ្ញុំបានធ្វើការបង្រៀនបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមុនហ្នឹងហើយតែខ្ញុំបានធ្វើការបង្ហាញបរិញ្ញាបត្របងប្អូននៅក្នុងកម្មវិធីនេះណាក្នុងកម្មវិធីទាំងពីរនេះកន្លែងខ្ញុំបាទគូឲ្យវងក្រុមហ្នឹងហើយពីរបៀបការកាត់តហើយតែខ្ញុំបានបរិញ្ញាបត្រនៅក្នុងវីដេអូមុនហ្នឹងបងប្អូនណាហ្នឹងហើយអូខេបន្តពីបងប្អូនទាំងអស់គ្នាបានធ្វើការកាត់ណាស់រូប background រួចហើយបន្តមកទៀតបងប្អូននៅយកវីដេអូរបស់យើងនឹងយកទៅដាក់បញ្ចូលនៅក្នុងរូប background ហ្នឹងហើយតាមពិតទៅគេមិនហៅថារូប background នេះបងប្អូនគេហៅថារូប cover វីដេអូហើយដោយសារតែខ្ញុំបាទនិយាយមុនខុសណាហ្នឹងហើយហើយតាមពិតគេហៅថារូប cover បានត្រូវបាទអូខេអញ្ចឹងបន្តពីបងប្អូនទាំងអស់គ្នាបានរៀនអំពីរបៀបការកាត់តរូប background ឬក៏យើងហៅថារូប cover នឹងរួចហើយបន្តមកបងប្អូនទាំងអស់គ្នាយកអាចយកណាអាចយក video របស់យើងនឹងយកទៅដាក់បញ្ចូលនៅក្នុងរូប background ឬក៏រូប cover នឹងបានបងប្អូនណាហ្នឹងហើយអញ្ចឹងដើម្បីយើងអើយយកវីដេអូរបស់យើងទៅបញ្ចូលនៅក្នុងរូប background ឬក៏រូប cover វីដេអូនឹងជាមុនដំបូងបងប្អូនទាំងអស់គ្នាត្រូវតែមករក download កម្មវិធីមួយសិនហ្នឹងហើយកម្មវិធីនេះនៅត្រង់កន្លែងខ្ញុំបាទអើយគូវងក្រុមហ្នឹងបាទកន្លែងខ្ញុំបាទគូវងក្រុមឲ្យមានបាញ់ព្រួយខ្ញុំបាទធ្វើដៃខ្វៀទៅខ្វៀមកនេះបងប្អូនណាហ្នឹងហើយនឹងឯកម្មវិធីនឹងបងប្អូនអាចទៅរកដោនឡូតបានងាយងាយទេអត់មានអីលំបាកទេបងប្អូនណាហើយក៏ជាកម្មវិធីមួយដែលងាយស្រួលប្រើចំពោះបងប្អូនដែលប្រើទូរស័ព្ទពពក Android ណាដូចជា Samsung Oppo Vivo អីជាដើមណាបងប្អូនអាចធ្វើការដំឡើងណាយកវាទៅប្រើប្រាស់បានហ្នឹងហើយលុបយើងអាចយកទៅធ្វើការកាត់តវីដេអូកាត់តបទចម្រៀងអីបានយ៉ាងស្អាតហើយស្រួលទៀតបងប្អូនណាបាទអញ្ចឹងដើម្បីដោនឡូតកម្មវិធីអើយនឹងបានបងប្អូនអាចទៅរកអើយដោនឡូតនៅក្នុង Play Store បានចំពោះបងប្អូនដែលប្រើទូរស័ព្ទពពក Android ណាហើយបើ iOS ខ្ញុំអត់ដឹងទេមិនដឹងថាជា download បានមិនបានក៏ខ្ញុំអត់ដឹងទេហ្នឹងហើយខ្ញុំបាទបរិញ្ញានេះគឺខ្ញុំបាទបរិញ្ញាចំពោះបងប្អូនដែលកាត់បានប្រើទូរស័ព្ទដៃពពក Android បាទអូខេអញ្ចឹងបងប្អូនចុចចូលក្នុង Play Store មកនេះកន្លែងខ្ញុំបាទអើយគូមងក្រហមនេះបងប្អូនណានេះកន្លែងខ្ញុំបាទគូមងក្រហមហ្នឹងអើយបងប្អូនចុចចូលក្នុង Play Store នោះមកបាទចុចចូលប៉ុមកបាទបន្តពីបងប្អូនបានចុចចូលទៅក្នុង Play Store រួចហើយបន្តមកទៀតបងប្អូនអាចអើយមកវាឈ្មោះត្រង់កន្លែងនេះបងប្អូនណានេះឈ្មោះវាគឺនៅត្រង់កន្លែងខ្ញុំមកគូមងក្រហមហើយមានបាញ់ព្រួយនេះហើយខ្ញុំមកធ្វើដៃខ្វៀទៅខ្វៀមកនេះបងប្អូនណាអាហ្នឹងហើយនឹងជាឈ្មោះកម្មវិធីនឹងបាទអូខេតើមកបងប្អូនចុចចំវាលើប៉មកវានឹងលោតបង្ហាញណាកម្មវិធីនេះគឺរូបរាងវាបែបនេះបងប្អូនចំណាំតោះរូបរាងវាដោយកន្លែងខ្ញុំបាទគូវងក្រហមធ្វើដៃខ្វៀតទៅខ្វៀមកនេះណាហ្នឹងហើយអូខេអញ្ចឹងបងប្អូនចុចចំវាលើប៉មកបាទបន្តមកទៀតបងប្អូនអើយត្រូវតែធ្វើការដំឡើងណាចុចដំឡើងសិនហ្នឹងហើយនេះដោយសារតែខ្ញុំបានធ្វើការដំឡើងរួចហើយប៉ុន្តែគេតម្រូវឲ្យខ្ញុំបាននឹងដំឡើងដំណែងហ្នឹងហើយប៉ុន្តែខ្ញុំបានអត់បានដំឡើងដំណែងទេកាលណាដែលខ្ញុំបានដំឡើងដំណែងវីដេអូនឹងវាវិញអញ្ចឹងខ្ញុំបាទចុចទៅក្រោយណាបាទ
បាទអូខេបន្តមកទៀតយើងទៅរោវិលអូយកមកដាក់បញ្ចូលបងប្អូនមកចុចត្រង់កន្លែងនេះកន្លែងចុងព្រួយខ្ញុំបាទចុះអល់កន្លែងដៃខ្ញុំបាទដៃខ្វៀតទៅខ្វៀតមកនេះហើយវាមានវងសតូចមួយហ្នឹងបងប្អូនណានេះកន្លែងខ្ញុំបាទគូមវងក្រហមទូចហើយចុងព្រួយខ្ញុំបាទចុះអល់ហ្នឹងបងប្អូនមកចុចទៅនឹងប៉មកបាទបាទបន្តមកទៀតបងប្អូនត្រូវតែធ្វើការតម្រូវណាវិលអូរបស់យើងហ្នឹងឲ្យវាត្រូវទៅតាមយូធូបហ្នឹងហើយចឹងដើម្បីយើងធ
Ptay khang kroy na ni bong bon me choy trong pia tha ptay khang kroy akada ke bong bon na ni ni klai khnyom ba ku muong go hom mien ban pruy ni ba lai dai khnyom ba pia tok khvia ma nang asor khmai jeung da tha ptay khang kroy chung bong bon me choy te nang po ma ba ni che ru go cover na robo khang កម្មវិធីនឹងគឺវាព្រីអោយណាបើសិនណាបងប្អូនចង់ប្រើក៏ប្រើទៅបើសិនណាបងប្អូនមិនចង់ប្រើទេបងប្អូនចង់យកអរុកដែលយើងបានធ្វើការកាត់តហ្នឹងចូលមកដាក់បញ្ចូលខ្លួនឯងហ្នឹងហើយបងប្អូនមកចុចត្រង់កន្លែងនេះបងប្អូនណាបងប្អូនមកចុចត្រង់កន្លែងខ្ញុំបាទគូមកកំហមដែលវាមានសញ្ញាបូកពឹកខ្មៅហើយសចំវិញហ្នឹង កន្លែងចង់ព្រួយខ្ញុំអាចចូលនេះបងប្អូនណាហ្នឹងហើយចង់ព្រួយខ្ញុំអាចចូលនឹងកន្លែងដែរខ្ញុំបាទវាទុកវាមកនេះហ្នឹងហើយអូខេអញ្ចឹងបងប្អូនចុចទៅនឹងប៉ុកមកបាទបន្តមកបងប្អូនទាំងអស់គ្នាតូររូបខោវើឬក៏រូបប៊ីក្រោនដែលយើងបានធ្វើកាត់ធ្វើការកាត់តពីមុនមកហ្នឹងខ្ញុំដាក់បញ្ចូលមកហ្នឹងហើយ ຈັ່ງດໍາໃບຍັງຢູ່ຮູບເບກກຣາວນັ້ນມາដាក់ປະໂຈບານບ່ອງບໍອົນຕ້ອງອອກດີມາຈຶດຈອມໄປເລືອຮູບເບກກຣາວຫຼືກໍຮູບຄໍເວີນັ້ນນີ້ນີ້ກາຍຂ້ອຍມາກູມບ່ອງກໍຫອມນັ້ນບ່ອງບໍມາຈຶດຈອມໄປເລືອປອກມາຮູບນັ້ນວີມັນຮອດຕະນໍປີກກຣາວໃຫ້ຄືບ່ອງບໍຄືຍຄືຍນັ້ນໃຫ້ໂອເຄຕໍ່ມາຕິດບ່ອງບໍຕໍ່ແຕ່ສາເລເວລໂອຂອງຍັງນັ້ນອ້າຍວີຊີນັ້ນຄືມາກໍມາວີ
bông bồn và khi xa đó tôi mới những ai chạy mưa bàn khi giấy bông bồn và một tớ xa bông bồn á và anh lâu nhóm ôn tích ở bìa nè nè bông bồn á ok nâng kê hào tha rập biếp cho rụ cover rồi cả rụ bị cào nâng tất đạ bình châu là nọc nông về ô rụ bởi dưỡng đại dương mà thơ ca thọt sân krim nà nô lư tu ra sạp đầy nâng ngài nâng bây ôi vì mình phía sát nà mơ tớ sát kê hà ta ca ổ tiên nhạc mơ bọc bố nà à nâng ngài ok tờ mà tiết bọn bọn ai thơ ca tiên vì lộ nâng bán cứ bọn bọn mà chơi trong cái lấy sinh nhà bụi anh khăn lớn ná lấy cái nhóm bạc cùng bọn có hôm nè nâng ngày bọn bọn ná nâng ngày ok cái lấy cái nhóm bạc cùng bọn có hôm ấy thơ đại khuya tộc phía màu nè bọn bọn nơi chơi tân nâng bọn mắt mà ok tờ mà bọn bọn ai thơ ca tiên tiếng về lỗ nâng bán cứ bọn bọn mà chạy tròn cái lại nè nè cái lại cái đã nâng chênh bọn bọn á nè cái lại cái đã thân nâng chênh bọn bọn mà chạy tên nâng bọn má vì nâng tiếng về lỗ nâng chênh tàu trào tàu đặt nông tu sạp chứ ngay bọn bọn ngay ok nâng ai hơi về lỗ nâng miên tập nâng ai bọn bọn á nâng ai nhóm mà xong mình chọp tập nâng nè bởi xin bọn bọn trong tiếng bọn bọn chạy bọn má nè ơi viên nâng tiên ở dư ngày một con á nâng ngày chân nhóm ba xôn mì chọp tệp bà nâng xôn ổ con nâng xôn chờ riêng lia bạc